ចេះអូនឯងអត់ធ្វើការមែនបងឲ្យលុយឲ្យលុយណាមួយថ្ងៃបងឲ្យ50000ការងារអូនឯងគឺព្រឹកឡើងចេញម៉ូតូទៅណាទៅទៅម៉ោង7យប់ចាំចូលផ្ទះមួយថ្ងៃ ទៅហើយអ្នកនរគ្នាខិតខំធ្វើការ ថ្ងៃនេះក្រុមការងារយើងឥឡូវឡើងដល់14នាក់ហើយច្រើនមែនតើអញ្ចឹងហើយយប់មិញបងយល់សពអត់ល្អទេគឺមានថាក្រុមការងារយើងមានមនុស្សម្នាក់ដែលឆុងឆុងជាមួយបងណាចិនគេហៅថាឆុងបើខ្មែរគេហៅថាលាក់ស៊ី អូចប់អត់ហើយចប់អត់ហើយ អញ្ចឹងឥឡូវបងសម្រេចចិត្តថាដកម្នាក់នៅកន្លែងការងារ ដល់ណាគេបងណាគេ អញ្ចឹងបងនឹងដកម្នាក់តែអឺសុំទោសមុនណាចំពោះទាំងអស់គ្នាពួកអីបាទយើងនៅទាំងអស់គ្នាវាឆុងដូចនិយាយដើមអញ្ចឹងគឺឆុងអញ្ចឹងត្រូវតែដកម្នាក់ឯងអញ្ចឹងបងសម្រេចចិត្តហើយណាយើងដកម្នាក់ឯងដោយសារបើយើងដកម្នាក់អវ៉ាន់យើងនឹងអាចលក់ដាច់ជាងមុនដោយសារដូចបងប្រាប់អញ្ចឹងម្នាក់ទៀតហ្នឹងអាលាក់ស៊ីមួយបងណាអញ្ចឹងបងសម្រេចចិត្តដកដែរណា ហឹមបងខ្ញុំធ្វើការកំសត់កម្រមួយថ្ងៃមុនគេហ៎បងមិនដកខ្ញុំចឹងវាមិនសមខ្ញុំធ្វើ ចង់រត់ឲ្យផុតផែនដីនេះ ការមុន3នាក់នេះតាំងអត់ទាន់មានណាអត់ទេបងអត់ត្រូវដកខ្ញុំទេបង តែ ហឹមបងតែអីនេះខ្ញុំធ្វើការមុនគេបងតាំងពីទូ1ទូ2រហូតឡើងដល់ទូ3ខ្ញុំមុនគេបងខ្ញុំបុគ្គលិកមួយថ្ងៃមុនគេ បងមានលក្ខខណ្ឌណា អត់ទេបងអត់ទេខ្ញុំធ្វើការមុនគេអត់ត្រូវដកខ្ញុំទេ បងដឹងថាអនឯងធ្វើការមុនគេធ្វើម៉េចបើយល់សពមកវាអញ្ចឹងថាអនឯងហ្នឹងវាឆុងមួយបងតែចេះអនឯងអត់ធ្វើការមែនបងឲ្យលុយឲ្យលុយណាមួយថ្ងៃបងឲ្យ50000ការងារអនឯងគឺព្រឹកឡើងចេញម៉ូតូទៅណាទៅទៅម៉ោង7យប់ចាំចូលផ្ទះមួយថ្ងៃបងឲ្យ50000អនឯងធ្វើអត់ ហឹមបងធ្វើបាបខ្ញុំហ៎បងមួយថ្ងៃ50000 តើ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 អនឯងលះបង់ណា50000ទៅមួយថ្ងៃបងឲ្យ50000មិនធ្វើការទេណាម៉ោង7យប់ចាំចូលផ្ទះវិញស៊ីបាយដេកហ្មងណា ហឹមបងខ្ញុំយកដាច់ចិត្តពីកន្លែងការងារសោះបង តើតើតើលះបង់ដើម្បីក្រុមការងារយើង3នាក់ទៀតបើឯងនៅឃើញហ៎ឆុងមួយបងណាលក់ដាច់ណាតោះយកលុយតោះអូនតោះ ខ្ញុំមានសុខចិត្តដើរចេញអញ្ចឹងបងអញ្ចឹងខ្ញុំទៅហើយណាបង តើចោះអូនតើចោះ បងប្អូនល្អមែនគ្រាន់តែដេញចេញរៀបចំឲ្យឯងហើយបាត់ហើយខ្ញុំទៅហើយអ្នកនរគ្នាខិតខំធ្វើការ